ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំធ្វើការលើកយកសៀវភៅមួយដែលមានចំណងជើងថាចិត្តសាស្ត្រនៃការលក់ The Psychology of Selling មកអានចែកជូនបងប្អូនទស្សនានិងសំដាប់ទាំងអស់គ្នាដូចតទៅជាងបងប្អូនអាចធ្វើការរកជាសៀវភៅនេះបានទូទាំងប្រទេសតាមបណ្ណាគារនានាហើយបងប្អូនអាចធ្វើការអានជាមួយខ្ញុំលឺលឺដោយអសាររត់នៅលើវីដេអូនឹងស្រាប់អូខេតោះចាប់ដើមអានទាំងអស់គ្នាបាទហើយចង់មានចំណែករួមមិនថាជាអ្វីក៏ដោយដែលវាធ្វើឲ្យពួកគេមានអារម្មណ៍ល្អចំពោះខ្លួនឯងនិងចំពោះការងារដែលគេកំពុងធ្វើដោយសារជំនឿចិត្តនិងសេចក្តីប្រាថ្នាដ៏ខ្លាំងក្លាទើបអតិជនចង់ទិញទំនិញពីអ្នកលក់ប្រភេទនេះព្រមទាំងណែនាំមិត្តភ័ក្តិផ្សេងៗទៀតឲ្យស្គាល់ពួកគេផងដែរបរាជ័យពុំមែនជាអ្វីដែលយើងត្រូវជ្រើសយកនោះទេវាជារឿងសំខាន់ដែលអ្នកត្រូវតែលើកកម្ពស់ការជាជាងក្នុងការលក់ដែលចេញពីឆន្ទៈ will power និងការបដិញ្ញាចិត្ត intermination ចូលសម្រេចចិត្តពីពេលនេះទៅថាអ្នកនឹងមិនបោះបង់វាឡើយនៅពេលអ្នកសម្រេចចិត្តដាច់ខាតជាមុនថាអ្នកនឹងមិនបោះបង់សភាពចិត្តរបស់អ្នកនឹងត្រៀមខ្លួនជានិច្ចបើមានអ្វីឆ្លុះបញ្ចាំងពីបរាជ័យនិងបដិសេធដារាបណាអ្នកនៅតែរក្សាជំហរតស៊ូមិនថាជាស្ថានភាពលំបាកប៉ុណ្ណានោះអ្នកនឹងទទួលជោគជ័យហើយលក់ទំនិញបានព្រមទាំងអាចយកឈ្នះចិត្តអតិជនបានពេលណានៅពេលណាក៏ដោយដែលអ្នកអាចលក់បានអ្នកនឹងមានអារម្មណ៍ហាក់ដូចជាថាឈ្នះខ្លួនឯងថាជាអ្នកឈ្នះក្នុងលើកដែលអ្នកលក់បានភាពគោរពខ្លួនឯងនឹងកើនឡើងនឹងទស្សនៈមកលើខ្លួនឯងនឹងវិវត្តកាន់តែប្រសើរឡើងភាពជាម្ចាស់លើខ្លួនឯងក៏កាន់តែរឹងមាំឡើងបើអ្នកកាន់តែពេញចិត្តខ្លួនឯងប៉ុណ្ណាអ្នកនឹងធ្វើការលក់កាន់តែល្អប្រសើរប៉ុណ្ណោះរួមទាំងផ្នែកផ្សេងៗនៅក្នុងជីវិតរបស់អ្នកផងដែរសមត្ថភាពក្នុងការធ្វើការងារនិងកម្រិតប្រសិទ្ធផលនឹងកើនឡើងនៅក្នុងសកម្មភាពតខ្លួនដែលមិនមែនជាធុរកិច្ចហេតុផលមនុស្សជាច្រើនបរាជ័យក្នុងការលក់គឺងាយយល់ណាស់ព្រោះពួកគេមិនបានតស៊ូមិនប្រឹងប្រែងធ្វើការងារឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យបានភ្លក់រសជាតិជ័យជំនះ2-3 លើកដំបូងនៅពេលអ្នកចាប់ផ្ដើមលក់បាននឹងមានអារម្មណ៍ប្រៀបដូចជាអ្នកឈ្នះនៅពេលនោះអ្នកនឹងមានកម្លាំងចិត្តលក់ខ្លាំងឡើងថែមទៀតដោយចំនួនទំនិញនិងសេវាកម្មដែលចេះតែកើនឡើងជាលំដាប់បើអ្នកនៅតែមិនទាន់បានភ្លក់រសជាតិជោគជ័យពីដំបូងមកទេអ្នកនឹងរសាយចិត្តហើយអ្នកចាប់ផ្ដើមគិតខ្លួនឯងមិនស័ក្តិសមនឹងការងារលក់នេះឡើយហ្វឹកហាត់ផ្លូវចិត្តការហ្វឹកហាត់ផ្លូវចិត្តគឺជារឿងដ៏សំខាន់ណាស់បើអ្នកកាន់តែដាក់កម្មវិធីខ្លួនឯងជាមុនឲ្យចេះទប់ទល់ខ្លាំងប៉ុណ្ណាការយកឈ្នះបរាជ័យនិងបដិសេធដែលជាចំណែកមួយនៃជីវិតការលក់ក៏កាន់តែងាយស្រួលឡើងប៉ុណ្ណោះសូមនិយាយភាសាវិជ្ជមានមកលើខ្លួនឯងត្រឹមតែមួយប្រយោគដូចជាខ្ញុំធ្វើបានខ្ញុំធ្វើបានខ្ញុំធ្វើបាននៅពេលដែលអ្នកមានអារម្មណ៍ខ្លាចបរាជ័យឬរងការបដិសេធគួរឲ្យចាប់អារម្មណ៍បំផុតនៅពេលដែលអ្នកសម្រេចចិត្តហើយមិនថាជាមានអ្វីកើតឡើងអ្នកនឹងមិនបោះបង់នោះការគោរពខ្លួនឯងនឹងកើតឡើងភ្លាមបើអ្នកគោរពខ្លួនឯងកាន់តែខ្លាំងភាពជឿជាក់ចំពោះខ្លួនឯងនឹងផុសឡើងកាន់តែខ្លាំងបើទោះបីជាអ្នកមិនទាន់បានឈានជើងចេញពីការិយាល័យនៅឡើយក៏ដោយការសម្រេចចិត្តថាខ្លួនត្រូវតែទទួលជោគជ័យខ្លួនអាចធ្វើបានមិនបោះបង់មិនថាមានអ្វីកើតឡើងវានឹងកសាងកេរ្តិ៍ឈ្មោះឲ្យខ្លួនឯងកាន់តែច្រើនអ្នកនឹងមើលឃើញថាខ្លួនឯងកាន់តែមានភាពវិជ្ជមានអ្នកនឹងមានអារម្មណ៍ថាខ្លួនឯងកាន់តែឈ្នះអ្នកនឹងមានភាពជឿជាក់ហើយមានមោទនភាពចំពោះខ្លួនឯងកាន់តែខ្លាំងការសម្រេចចិត្ត
ดักขาดรวมเตียงการตัดตัวบานจุกใจวีนึงกายปลายยุดวีนึงกายปลายบุกลึกและกันนะระบบเนี่ยเถื่อเอาเนี่ยการไต่รังมวมโปปิงแต่ดาวทำมาปนลุ่มน้อมวกหัดมุ้ยสำหรับจัดขนมไก่นิท่าเนี่ยจีมนุ่มมีจุ่มเนื้อจัดมาร้อยเพริ่ยจีเนี่ยลู่ได้มีกาโกรุปครูนไอกระปุกดาวนี่ยืดได้ได้ได้ดักครูนไอท่าขยมปิงจัดครูนไอปีบังการุปบารมท่าเนี่ยจีมนุ่มปุกไก่บังพดขนมวิสัยธุรกิจเอาไว้ได้เนี่ยเมื่อเคยคือเอาไว้จีคลุนไอใบสำหรับจัดจีมอนถาตู้จีมีนเอาไว้กันหลังเนี่ยหนึ่งมันปอบองปราใจปุ่มมันจีไว้ได้เนี่ยไตรจื้อยกหนุ่ยตีบุญกระทากาปฏิสัยปุ่มมันจีเรื่องบุคคลปัญตาตัวตัวสกอทากาปฏิสัยจีพนัยมือในการลุ่มได้วิจิตรมจีนั่งจีเรื่องท่อมาได้มันข้อปีเอาไว้มันข้อเอาไว้ปีสะเพียบไม่ได้อากาศเทียนุเล่าปรามดาตามกันลองเนี่ยดักน้องขนุนรวมวงอาชีพระบบเนี่ยตรับตามการทั่วการเงียระบบเนี่ยดาตัวตัวจุกใจคลางบ่มพอดหนึ่งมิลจำนวนปุ๊บบ่มพอดโจสไลจิวถ่าตัดผู้เกย์ทั่วการโดยหนึ่งหอยทั่วตามโดยขณีระหดดาวเนี่ยตัวตัวมาละตะพอดโดยขณีตีประมวยสำหรับจัดในทางนิทามนุษย์โจตีขนมกรมเนื้อลู่เลยบ่มพอดมาเผยเพริ่ยในขนมวิสัยธุรกิจระบบเนี้ยโจจำถ่าขมิ้นนาฉลาดจริงเนี้ยหนึ่งขมิ้นนนาล้อจริงเนี้ยลอยเอาไว้กระดอยได้เนี้ยดนตรีสำหรับหมกหอยบาเกิดเตยตามหายพอเนี้ยประกอบจีไอเทือกบ้านโดยเนี้ยปรำปีอันวัดตามกำหนดทำไมทำไมได้เนี่ยกระถาวิไอช่วยเนี่ยบ้านดาววิธีนามุ่ยโจสัตว์บองเหมือนบ้านเนี่ยการแต่สัตว์บองจานปนนะเนี่ยหนึ่งมีโอกาสสำหรับโจใจจานปนนู่ยื่นนั่งเชียนมุกนุ่งกาทั่วดำนาบ้านลูกตาแต่ยื่นหินไปชมมุกหนึ่งโก้ได้ระบายยื่นลูกตาแต่ยื่นชื่อเจ้าเอาชื่อถ่ายื่นกำปองชเนียโอริชันสวิตเมเรนจุ่มปุ๊บปีบางขยมมีนโกดายตรมตรยขยมหนึ่งดาตามโกดายนุกดอยมันบอกบ่องตามมาโชคใบดายขยมดังทาลาวบมพดเรื่องเซ็งๆหนึ่งรถมกโรคดอยครุ่นไอบาทฟื้นในเอาไว้ได้ตรมตรึกขยมดังถ่าขยมนั่งตัวตัวโจกใจเดนเดียวดอฟกำหนดโกดายลูกห้อยเทอเอาสำรักเนื้อลูกลุ่มดับคือมุกจีเนี่ยแบบดาวเลือกโกดายยังประกอบประจีแต่เลือกรัวระบายกาอัมพีคนเพียบในการกำหนดโกดาย goal orientation ได้เปรียบโดยเจตหาจุกใจแต่งจบแต่ตรงที่ตนนังการสำรักโกดายในขนมกำรัดกระปุ
เนื้อลูกได้มีจำนวนผู้บำเพ็ญหนึ่งดังขีมนถาผู้เกย์เฟอร์มานปนนาในขนมมุยซาปดาขนมมุยซาปดาขนมมุยไข่มุยไตรมีมุยไตรมีหนึ่งมุยชนะมุยชนะดังท่าตาไตรจุติจนจำนวนประมาณนี้นำไปสำหรับกอดได้ในการลูกในขนมกมรดมุยเตียนหายผู้เกย์มีภายในการจับบาลูได้ท่าត្រូវធ្វើដូចដេចជាមួយនឹងប្រាក់ចំណូលរបស់ពួកគេជារឿងសំខាន់បំផុតក្នុងការសម្រេចជោគជ័យរបស់ខ្លួនដែលអ្នកចាំបាច់ត្រូវសម្រេចចិត្តថាតើអ្នកបដិញ្ញារកចំណូលឲ្យបានប៉ុន្មានក្នុងមួយឆ្នាំមួយឆ្នាំបើអ្នកគ្មានភាពច្បាស់លាស់អំពីគោលដៅចំណូលរបស់ខ្លួនសកម្មភាពនោះនឹងគ្មានទិសដៅប្រៀបដូចជាមនុស្សដែលខំប្រឹងបាញ់ស៊ីនៅក្នុងផ្សែងអាប់ដូច្នោះបើទោះបីអ្នកជាមនុស្សបាញ់ត្រង់បំផុតក៏អ្នកមិនអាចបាញ់ចំគោដៅដែរព្រោះអ្នកមើលមិនឃើញអ្នកត្រូវតែដឹងពីគោដៅឲ្យបានច្បាស់លាស់សិនថាតើអ្នកកំពុងតម្រង់ទៅទីណាគោដៅចំណូលប្រចាំឆ្នាំចាប់ផ្ដើមដោយគោលដៅចំណូលប្រចាំឆ្នាំថាតើអ្នកនឹងរកបានប៉ុន្មាននៅក្នុងអំឡុងពេល12ខែខាងមុខតួលេខពិតប្រាកដប៉ុន្មានចូលសរសេរតួលេខនោះមកវានឹងក្លាយទៅជាគោលដៅដែលតម្រង់ទិសដៅសកម្មភាពទាំងអស់ពេញមួយជីវិតពេញមួយឆ្នាំអ្នកចាំបាច់ត្រូវតែមានគោលដៅដែលអាចខ្លាចជាការពិតបានហើយគួរតែធ្វើឲ្យមានភាពត្រេកត្រអាលផងដែរសូមយកចំណូលប្រចាំឆ្នាំខ្ពស់បំផុតដែលអ្នកទទួលធ្លាប់ទទួលបានមកទល់បច្ចុប្បន្នហើយបន្ថែមអត្រាចំណូល 25-50% ទៀតឬទួលលេខណាដាក់ណាក៏បានដែលអ្នកគិតថាអាចធ្វើបានតាមសម្រួលសូមឲ្យប្រកបក្នុងចិត្តថាគោលដៅរបស់អ្នកគួរតែទុកចិត្តឲ្យបានសម្រេចបានគោលដៅណាដែរមិនសមហេតុផលវានឹងជួយជំរុញទឹកចិត្តរបស់អ្នកទេវាបែរជាធ្វើឲ្យបាក់ទឹកចិត្តទៅវិញព្រោះតាមពិតទៅរឿងច្បាស់គោលដៅនោះពិបាកនឹងធ្វើការសម្រេចហេតុផលនេះនឹងធ្វើឲ្យអ្នកបោះបង់ចោលនៅពេលជួបសញ្ញាដំបូងនៃឧបសគ្គកំពុងអ្នកលក់គ្រប់សាខាអាជីពច្បាស់លាស់ខ្លួនរកចំណូលបានប៉ុន្មានក្នុងមួយឆ្នាំក្នុងកំឡុងពេលនេះមួយនាទីឆ្នាំបើអ្នកសួរពួកគេអាចប្រាប់គោដៅចំណូលក្នុងមួយថ្ងៃបានយ៉ាងត្រឹមត្រូវទៀតផងអ្នកលក់ដែរមិនសូវមានស្នាដៃគេមិនដឹងថាអាចរកប្រាក់ចំណូលបានប៉ុន្មានពួកគេត្រូវរងចាំរហូតដល់ចុងឆ្នាំហើយយកឯកសារពន្ធមកមើលឲ្យដឹងច្បាស់លាស់ថាតើមានអ្វីកើតឡើងចំពោះខ្លួនឯងជារៀងរាល់ថ្ងៃជារៀងរាល់ខែរាល់ឆ្នាំគេតែងតែជួបបញ្ហាហិរញ្ញវត្ថុថ្មីថ្មីជានិច្ចព្រោះពួកគេមិនដឹងថាខ្លួនត្រូវបញ្ចប់ដោយរបៀបណាសរសេរគោដៅដែលមានប្រសិទ្ធភាពត្រូវសរសេរជាលិលាអសអ្នកខ្លះមានភាពរីករាយក្នុងការសរសេរគោលដៅរបស់ខ្លួនដាក់លើក្រដាសពួកគេចោតសួរសូមអរគុណសម្រាប់ការទស្សនានិងការអានទាំងអស់គ្នាព្រមទាំងការស្ដាប់របស់បងប្អូនទាំងអស់គ្នាសូមអរគុណច្រើនហើយជួបគ្នាវីដេអូបន្ទាប់វគ្គទី9សូមអរគុណ